300បងបងប្រុសបញ្ហាអត់តិចខ្យល់ចេញខ្សោយហើយគាត់ធ្លាប់ឲ្យគេរើដោះលាងដែរប៉ុន្តែគេដោះហែកចំហៀងទេគេអត់លើកតាប់ឡូទេអញ្ចឹងមកការ៉ាខ្ញុំខ្ញុំឲ្យគាត់ថាឲ្យបងលើកតាប់ឡូម្សាទៅព្រោះពួក300ហែកចំហៀងគឺដាច់ប៉ោងដាច់អីអស់ហើយអញ្ចឹងពេលយើងរើចេញមកដាច់ប៉ោងដាច់អីអស់មែនហើយក៏ដីច្រើនដែរដីដីឡើងក្រាំងសិតតែសัตว์ល្អិតដីនិយាយរួមអត់ដែរដោះលាងសម្អាតហើយសណាញ់អីហ្នឹងក៏អត់ដែរបកចេញដែរអាហ្នឹងធ្វើឲ្យស្ទះខ្យល់ចេញខ្សោយហើយនឹងធុំក្លិនចេញមកបែកខ្យល់បែកមកពោះប៉ោងដាច់អស់ហើយមិនតិចឆ្នាំទេជាង10ឆ្នាំហើយហើយពេលយើងលើកសុំកញ្ឆេងចេញមកឃើញដីដីពេញទៅកំរាលតាប់ឡូហ្នឹងហើយនេះសុំបបែកចេញយកបបែកយកដោះលាងសម្អាតបិទប៉ងថ្មីនេះរួចរាល់យើងលាងសម្អាតហើយបានបិទប៉ងថ្មីចេះតិចអែមហើយលេងធុំក្លិនមើលស្អាតស្អាតល្អអញ្ចឹងបានយើងរើតាប់ឡូទៅយើងបានសម្អាតហើយមើលយើងសម្អាតចាប់ចូលសំបីកំរាលសុំកម្មញ៉ៃហ្នឹងក៏យើងបានជូតសម្អាតឲ្យដែរពេលអញ្ចឹងស្អាតល្អជីកមកធំដីហើយខ្យល់ក៏ចេញលះហើយដីក៏មិនសូវចូលដូចមុនដែរយើងបានបិទក្លិនពីក្រៅហើយយើងបានរួចរាល់ស្អាតល្អហើយចាប់ចូលវិញហើយតិចអែមហើយខ្យល់ចេញខ្លាំង។